បាទកណនី limit មួយចឹងដើម្បីកណនី limit បានយើងត្រូវជួសមើលរាងសិនបាទយើងជួសមើលមកជាងយើងជួស0មកស្មើនឹង e សេគុណ6គុណ0ដក1កតាឲ្យ e សេគុណ5គុណនឹង0ដក1លើ x ការ៉េយើងជំនួសដល់0ណា0ការ៉េយើងកណនីតទៀតវាស្មើនឹង e សេគុណ6គុណ5គុណ0 5គុណ0ស្មើ e សេគុណ0ដក1កតាឲ្យ e សេគុណ0ដក1លើ0 0ការ៉េស្មើ0ដែរតមកទៀតដល់យើងដឹងថា e សេគុណ0ហ្នឹងគឺស្មើ1ត្រូវចាំថា e សេគុណ0ស្មើ1យើងកណនីទៅគឺស្មើនឹង1ដក1កតាឲ្យ1ដក1ទៅ0អញ្ចឹងវាស្មើ0លើ0អញ្ចឹង limit យើងមានរាងមិនកំណត់0លើ0ចឹងក្រោយពីយើងដឹងថា limit យើងមានរាងមិនកំណត់0លើ0ហើយយើងត្រូវសេរីវាឲ្យចូលរូបមន្តរូបមន្តដែលយើងត្រូវសេរីនោះគឺ limit x ខិតទៅជា0នៃ e សេគុណ ax ដក1លើ ax នឹងស្មើ1អញ្ចឹងយើងមាន x ការ៉េអញ្ចឹងយើងអាចផ្ដាច់ x បានយើងអាចសេថាចេះ limit x ខិតទៅជិត0នៃ e សេគុណ 6x ដក1កតាឲ្យ e សេគុណ 5x ដក1លើ x គុណនឹង x អាចធ្វើចឹងបានហើយចាំយើងផ្ដាច់ហើយតួនីមួយៗមកស្មើនឹង limit នៃ x ខិតជិត0នៃ e សេគុណ e សេគុណ 6x ដក1លើលើ x គុណនឹង e សេគុណ 5x ដក1លើលើ x បន្ទាប់មកបន្ទាប់មកយើងត្រូវប្រើរូបមន្តដាក់ពីក្រោមថែមពីលើលេខដែលយើងត្រូវការ ax យើងគឺស្មើនឹង6មែនទេ limit x ខិតទៅជិត0នៃ e សេគុណ 6x ដក1ជាងយើងដាក់លើ x ដាក់ពីក្រោមមកដាក់ពីក្រោម6ថែមពីលើ5 6ងាយងាយអញ្ចឹងទេបន្តមកគុណនឹងលីមគុណនឹង e សេគុណ 5x ដក1លើ x ចឹងយើងដាក់ពីក្រោម5ថែមពីលើ5អញ្ចឹងក្រោយពីកណនាហើយយើងចូលរូបមន្តហើយ limit x ខិតជិត0 x លើលើ ax ស្មើស្មើ1ចឹងមកកញ្ចុំនេះយើងកណនាទៅស្មើ1មកកញ្ចុំនេះយើងកណនាទៅស្មើស្មើ1គឺស្មើ1គុណនឹង6គុណនឹង1គុណនឹង5គុណទៅ1គុណ6ស្មើ6 6គុណ1ស្មើ6 6គុណ5ស្មើ30ដូចនេះដូចនេះ limit x ខិតជិត0នៃ e សេគុណ 6x ដក1កតាឲ្យ e សេគុណ 5x ដក1លើ x ការ៉េស្មើនឹង30បាទសូមអរគុណ។